អាយដាមរដ្ឋមន្ត្រីនៃភត្រាបានមានប្រសាសន៍ថាក្រសួងព័ត៌មានបានធ្វើការបោះពុម្ពកូនសៀវភៅធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានចំនួន 20,000 ច្បាប់ទុកសម្រាប់ចែកជូនអ្នកសារព័ត៌មានយកទៅមើលដើម្បីជាគុណតម្លៃរួមនៃវិជ្ជាជីវៈនិងសម្ដាប់ធ្នាប់ល្អក្នុងវិស័យសារព័ត៌មានការប្រកាសចែកជូនកូនសៀវភៅធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានធ្វើឡើងក្នុងឱកាសអាយដាមនៃភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានអញ្ជើញជាអធិបតីភាពនៃកិច្ចប្រជុំថ្នាក់ដឹកនាំក្រសួងព័ត៌មានដើម្បីបូកសរុបលទ្ធផលការងាររយៈពេល1ឆ្នាំរបស់ក្រសួងព័ត៌មាននៅក្នុងអាណត្តិទី7រាជរដ្ឋាភិបាលកម្ពុជានារសៀថ្ងៃទី23ខែសីហាឆ្នាំ2024នាសាចតុមុខមង្គលទីស្តីការក្រសួងព័ត៌មានអាយដាមរដ្ឋមន្ត្រីនៃភត្រាបានថ្លែងថាចាប់ពីពេលនេះតទៅអ្នកធ្វើសកម្មភាពក្នុងវិស័យព័ត៌មាននិងសោតទស្សន៍នៅកម្ពុជាមានធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានដែលជាមូលដ្ឋានគ្រឹះនៃក្រមសីលធម៌វិជ្ជាជីវៈធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មាននេះមានគោលបំណងបន្តធានាបរិយាកាសល្អប្រសើរសម្រាប់ការអនុវត្តក្រមសីលធម៌វិជ្ជាជីវៈសារព័ត៌មានប្រកបដោយទំនុកចិត្តប្រសិទ្ធភាពគុណភាពនិងទំនួលខុសត្រូវវិជ្ជាជីវៈជាផ្នែកសម្រាប់ការលើកកម្ពស់ស្រីភាពខាងសារព័ត៌មាននិងការពារសវត្ថិភាពអ្នកសារព័ត៌មានកាលពីថ្ងៃទី6ខែសីហាឆ្នាំ2024ក្រសួងព័ត៌មានបានប្រកាសឲ្យអនុវត្តធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានដែលមានវិសាលភាពអនុវត្តចំពោះអ្នកអនុវត្តសកម្មភាពក្នុងវិស័យព័ត៌មាននិងសោតទស្សន៍ទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាហើយធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មាននេះជាមូលដ្ឋានគ្រឹះនៃក្រមសីលធម៌វិជ្ជាជីវៈសារព័ត៌មានកម្ពុជាសម្រាប់អង្គភាពសារព័ត៌មានសមាគមសារព័ត៌មានអ្នកធ្វើសកម្មភាពក្នុងវិស័យព័ត៌មាននិងសោតទស្សន៍និងភាគីពាក់ព័ន្ធផ្សេងទៀតយកធម្មនុញ្ញនេះជាមូលដ្ឋានក្នុងការរៀបចំក្រមសីលធម៌សម្រាប់អង្គភាពសមាគមនិងស្ថាប័នរបស់ខ្លួនផ្ទាល់ដើម្បីឲ្យសមាជិកគោរពនិងអនុវត្តតាមកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែល1ស្លាបព្រាកាហ្វេមានន័យថាបានកាត់បន្ថយការស្លាប់និងពិការភាពដែលបណ្ដាលមកពីជំងឺបេះដូងនិងគ្រោះថ្នាក់សរសៃឈាមខួរក្បាល។